2025ជាឆ្នាំមួយដែលសហរដ្ឋអាមេរិកបានតម្លើងពន្ធយ៉ាងច្រើនទៅលើប្រទេសដែលនាំផលិតផលមកលក់នៅក្នុងទឹកដីសហរដ្ឋអាមេរិកព័ត៌មានដែលគេផ្សាយខែ4នេះពុកម៉ែបងប្អូនគឺមានផលិតផលចេញពីប្រទេសចំនួនជិត10ប្រទេសដែលស្ថិតនៅក្នុងតំបន់អាស៊ីអាគ្នេយ៍មានសាអូកូរ៉េមានថៃមានហ្វីនឡែនមានញូហ្សេឡែនហើយក៏មានកម្ពុជាយើងផងដែរដែលសហរដ្ឋអាមេរិកសម្រេចតម្លើងពន្ធប្រមាណជាង97% ក្នុងការនាំចេញនាំចូលផលិតផលមកលក់នៅក្នុងទឹកដីសហរដ្ឋអាមេរិកអញ្ចឹងគឺមិនមែនជារឿងអីចម្លែកទេពុកម៉ែបងប្អូនដោយសារតែគោលនយោបាយរបស់លោកប្រធានាធិបតីដូណាល់ត្រាំគឺចុកពន្ធតម្លើងពន្ធមិនរើសមុខតែម្ដងមិនថាប្រទេសជាសម្ព័ន្ធមិត្តចាក់ទឹកមិនលិចមិនថាប្រទេសដែលជាដៃគូប្រកួតប្រជែងមនោគមឬក៏ដៃគូប្រកួតប្រជែងខាងសភាវុធក្តីឬក៏ប្រទេសកុម្មុយនីសក្តីគឺសហរដ្ឋអាមេរិកយកពន្ធមិនលើកលែងតែម្ដងគោលបំណងនៃការតម្លើងពន្ធគឺសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់លោកប្រធានាធិបតីដូណាល់ត្រាំតែងតែគិតថាប្រទេសទាំងអស់នោះគឺដើរខ្សែលើទៅលើសហរដ្ឋអាមេរិកឬក៏កេងចំណេញទៅលើសហរដ្ឋអាមេរិកក្នុងការដោះដូរពាណិជ្ជកម្មហាក់បីដូចជាសហរដ្ឋអាមេរិករងភាពអយុត្តិធម៌ច្រើនក្នុងការធ្វើជាមួយនឹងប្រទេសជុំវិញពិភពលោកក៏លេខទៅមើលប្រធានាធិបតីរជ្ជកាលមុនពុកម៉ែបងប្អូនដោយសារតែសហរដ្ឋអាមេរិកបានអនុគ្រោះពន្ធក៏ដូចជាលើកលែងពន្ធឬក៏មិនយកពន្ធតលតែសោះទៅលើប្រទេសក្រីក្រមួយចំនួនដែលកំពុងអភិវឌ្ឍប្រទេសនិងមានដូចជាប្រទេសកម្ពុជាប្រទេសឡាវប្រទេសមីយ៉ាន់ម៉ាជាដើមដែលគេដាក់ថាប្រទេសកំពុងតែអភិវឌ្ឍឬក៏មានការអភិវឌ្ឍតិចតួចអញ្ចឹងទៅប្រទេសទាំងអស់នោះហើយដែលបាននាំចូលផលិតផលមកលក់ក្នុងទឹកដីសហរដ្ឋអាមេរិកត្រូវបានលើកលែងពន្ធទៅលើផលិតផលមួយចំនួនបងប្អូនកុំយល់ច្រឡំថាគេមិនយកពន្ធណាពុកម៉ែបងប្អូនគេយកពន្ធតែគេអនុគ្រោះពន្ធទៅលើផលិតផលមួយចំនួនដែលនាំមកលក់នៅក្នុងទឹកដីសហរដ្ឋអាមេរិកអញ្ចឹងការតម្លើងពន្ធក្នុងឆ្នាំ2025ខែ4ក្តៅហើយពុកម៉ែបងប្អូនវាអត់មានអីជារឿងចម្លែកទេពុកម៉ែបងប្អូនមិនមែនតែកម្ពុជាយើងមួយទេដែលអាមេរិកតម្លើងយកពន្ធកប់ហ្នឹងគឺមានប្រទេសផ្សេងដូចជាកូរ៉េខាងត្បូងដូចជាតៃវ៉ាន់ដូចជាជប៉ុនសហរដ្ឋអាមេរិកក៏តម្លើងពន្ធដូចគ្នាអញ្ចឹងអត់មានបែងចែកថាជាសត្រូវឬក៏ជាមិត្តអីទេគឺយកតែទាំងអស់ឲ្យតែប្រទេសដែលនាំផលិតផលចូលមកលក់នៅក្នុងទឹកដីសហរដ្ឋអាមេរិកតែត្រាំគាត់បានធ្វើយុទ្ធនាការក៏ដូចជាដាក់គោលនយោបាយអញ្ចឹងដើម្បីធ្វើឲ្យសហរដ្ឋអាមេរិកនឹងឯងប្រមូលពន្ធក៏ដូចជាគាត់គិតថាធ្វើអញ្ចឹងទៅសហរដ្ឋអាមេរិកនឹងធ្វើពាណិជ្ជកម្មស្មើមុខស្មើមាត់ជាមួយប្រទេសទាំងអស់នោះដោយសារតែប្រទេសទាំងអស់នោះគឺធ្វើពាណិជ្ជកម្មការដោះដូរពាណិជ្ជកម្មក៏ដូចជារកស៊ីជាមួយសហរដ្ឋអាមេរិកក្នុងការនាំចូលផលិតផលមកលក់ក្នុងទឹកដីសហរដ្ឋអាមេរិកហ្នឹងគឺមានភាពលំអៀងទៅកាន់ប្រទេសទាំងអស់នោះច្រើនកត្តាដែលលំអៀងហ្នឹងគឺត្រង់ចំណុចថាសហរដ្ឋអាមេរិកបានលើកលែងក៏ដូចជាអនុគ្រោះដល់ផលិតផលមួយចំនួនដែលមកលក់នៅក្នុងទឹកដីសហរដ្ឋអាមេរិកក្រោមរជ្ជកាលប្រធានាធិបតីមុននិងប្រធានាធិបតីចាស់ដែលបានអនុញ្ញាតឲ្យប្រទេសក្រីក្រនឹងឯងនាំផលិតផលមកលក់នៅក្នុងទឹកដីសហរដ្ឋអាមេរិកហើយក៏មានជាកត្តាផ្សេងទៀតពុកម៉ែបងប្អូនដែលសហរដ្ឋអាមេរិកគិតថាគឺសហរដ្ឋអាមេរិកចាញ់ប្រៀបឬក៏ប្រទេសផ្សេងនឹងឯងដើរលើសហរដ្ឋអាមេរិកមានដូចជាប្រទេសតំបន់អឺរ៉ុបមាន27ប្រទេសជាដើមតែត្រាំក៏បានវិភាគថារកស៊ីមិនមានភាពស្មោះត្រង់ជាមួយនឹងសហរដ្ឋអាមេរិកតួយ៉ាងប្រទេសមិចស៊ូកូប្រទេសកាណាដាដែលជាប្រទេសជាប់ភូមិផងរបងជាមួយក៏សហរដ្ឋអាមេរិកយកពន្ធដែរពុកម៉ែបងប្អូនដោយសារតែត្រាំគិតថាប្រទេសទាំងអស់នោះឯងគឺមានភាពអាស្រ័យលើទៅលើសហរដ្ឋអាមេរិកនិងសហរដ្ឋអាមេរិកបានអនុគ្រោះពន្ធហួសហេតុពេកធ្វើឲ្យជញ្ជីងពាណិជ្ជកម្មក៏ដូចជាការដោះដូរពាណិជ្ជកម្មរវាងអាមេរិកហើយនិងប្រទេសកាណាដាមិចស៊ូកូនឹងឯងលំអៀងទៅកាន់ប្រទេសទាំងពីរនឹងច្រើន
ចឹងក្រោមរជ្ជកាលកណ្ដាប់ដៃរបស់លោកប្រធានាធិបតីដូណាល់ត្រាំគាត់បានតម្លើងពន្ធតាមប្រភេទមុខតំណែងគឺតំណែងខ្លះទៅក៏តម្លើងពន្ធច្រើនទៅតំណែងខ្លះទៅក៏តម្លើងពន្ធតិចទៅពុកម៉ែបងប្អូនហ្នឹងហើយវាអាស្រ័យទៅការនាំចូលទៅកាន់សហរដ្ឋអាមេរិកតួយ៉ាងដូចជាអាលុយមីញ៉ូមដូចជាដែកអីដែលសហរដ្ឋអាមេរិកហើយនិងកាណាដាបាននាំចេញនាំចូលគឺមានការតម្លើងពន្ធដាក់គ្នាទៅវិញទៅមកពុកម៉ែបងប្អូនប្រកាសជាឆ្ងល់ថាចុះបើអាមេរិកតម្លើងពន្ធអញ្ចឹងវាជះឥទ្ធិពលអីខ្លះដល់សេដ្ឋកិច្ចកម្ពុជាវាជះឥទ្ធិពលអីខ្លះដល់សេដ្ឋកិច្ចពិភពលោកចម្លើយគឺវាមានពុកម៉ែបងប្អូនហើយការធ្វើពាណិជ្ជកម្មនឹងឯងគឺវាកាន់តែមិនមានភាពល្អប្រសើរទេដោយសារតែការធ្វើពាណិជ្ជកម្មហ្នឹងវាអាចធ្លាក់ចុះជាងមុនដោយសារតែការធ្វើពាណិជ្ជកម្មมันមានផលចំណេញច្រើនអញ្ចឹងក្រុមហ៊ុនមួយចំនួនដែលនាំចេញនាំចូលនោះអាចកាត់បន្ថយក្នុងការនាំផលិតផលពីសហរដ្ឋអាមេរិកទៅលក់ក្នុងប្រទេសផ្សេងៗហ្នឹងហើយសហរដ្ឋអាមេរិកក៏កាត់បន្ថយការនាំផលិតផលពីប្រទេសទាំងអស់នោះមកលក់នៅក្នុងទឹកដីអាមេរិកវិញអញ្ចឹងទៅអញ្ចឹងយូរទៅវាអាចនឹងធ្វើឲ្យមានបញ្ហាដល់ទំនាក់ទំនងរវាងប្រទេសនិងប្រទេសជាពិសេសគឺផ្នែកការទូតពុកម៉ែបងប្អូនអាចប្រកាសវិវហាគ្នាទៅវិញទៅមកតម្លើងពន្ធទៅវិញទៅមកសង្គ្រាមពាណិជ្ជកម្មនឹងកើតមានឡើងជុំវិញពិភពលោកបើសហរដ្ឋអាមេរិកនៅតែតម្លើងពន្ធតំណែងក្នុងការនាំចេញនាំចូលមកលក់ក្នុងទឹកដីអាមេរិកយើងតម្លើងពន្ធទៅលើប្រទេសគេក៏តម្លើងពន្ធផលិតផលមកលក់នៅក្នុងប្រទេសយើងដែរឧទាហរណ៍ថាសហរដ្ឋអាមេរិកតម្លើងពន្ធទៅលើអាលុយមីញ៉ូមឬក៏ដែកដែលនាំចេញពីកាណាដាមកលក់នៅក្នុងទឹកដីអាមេរិកប្រមាណ 25% ចំណែកឯនាយករដ្ឋមន្ត្រីរបស់ប្រទេសកាណាដាក៏ក្តៅស្រកជាងាងដែរបងប្អូនគេក៏ចាប់វិធានការក្តៅតម្លើងពន្ធទៅលើដែកសហរដ្ឋអាមេរិកដែលនាំទៅលក់នៅក្នុងប្រទេសកាណាដាដូចគ្នាចំនួនប្រមាណ 25% ដូចគ្នាអញ្ចឹងអាការតម្លើងពន្ធទៅវិញទៅមកហ្នឹងគឺវាកាត់ឡើងដាក់គ្នាហើយវាជាឥទ្ធិពលអាក្រក់ទៅលើទំនាក់ទំនងទ្វេភាគីវាជាឥទ្ធិពលអាក្រក់ទៅលើទំនាក់ទំនងការទូតនិងផលអវិជ្ជមានផ្សេងទៀតទៅកាន់ប្រទេសដែលជាដៃគូនឹងយើងគិតថាសហរដ្ឋអាមេរិកគឺជាប្រទេសដែលធំផ្នែកទំហំសេដ្ឋកិច្ចក៏ដូចជាផ្នែកយោធាផងដែរតែអ្វីដែលគេឃើញក្នុងរជ្ជកាលរបស់លោកប្រធានាធិបតីដូណាល់ត្រាំគាត់ធ្វើនោះគឺតម្លើងពន្ធសឹងតែគ្រប់ប្រទេសទាំងអស់មិនថាប្រទេសនឹងជាកូនដៃកូនជើងអាមេរិកស្និទ្ធស្នាលនឹងអាមេរិកយ៉ាងណាក៏ដោយទ្រាំទ្រអាមេរិកយ៉ាងណាក៏ដោយក៏សហរដ្ឋអាមេរិកនៅតែតម្លើងពន្ធទូយ៉ាងដូចជាថៃបងប្អូនថៃគឺជាប្រទេសតែមួយគាត់នៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលអោបមកខាងសហរដ្ឋអាមេរិកខ្លាំងហើយសហរដ្ឋអាមេរិកបានលក់សភាវុធទំនើបឲ្យទៅប្រទេសថៃមានដូចជាយន្តហោះ16អែបជាដើមនិងអែប16សំទោសបងប្អូនជាយន្តហោះដែលមានបច្ចេកវិទ្យាទំនើបនឹងហើយក្នុងការធ្វើសង្គ្រាមលើផ្ទៃអាកាសនឹងគេអាចហៅថាជាស្ដេចអ្នកលេងដែនអាកាសជាដើមចឹងទៅហើយក្រៅពីនោះគឺមានប្រទេសហ្វីលីពីនជាដើមកិច្ចព្រមព្រៀងថ្មីនឹងសហរដ្ឋអាមេរិកបានសម្រេចលក់យន្តហោះ F-16 ទៅឲ្យប្រទេសហ្វីលីពីនដើម្បីពង្រឹងផ្នែកវិស័យយោធាផ្នែកដែនអាកាសផងដែរអញ្ចឹងគឺជាទូទៅពុកម៉ែបងប្អូនវាអត់មានអីប្លែកទេព័ត៌មានចេញពីសហរដ្ឋអាមេរិកនេះគឺតែត្រាំគាត់ជាអ្នក business ជាអ្នកជំនួញអញ្ចឹងទៅពេលដែលគាត់ធ្វើនយោបាយភាគច្រើនគឺគាត់គិតតែផលចំណេញទេពុកម៉ែបងប្អូនធ្វើយ៉ាងណាដើម្បីបានប្រាក់កម្រៃចូលមកកាន់សហរដ្ឋអាមេរិកដើម្បីឲ្យសហរដ្ឋអាមេរិកប្រមូលបានពន្ធច្រើនឬក៏ធ្វើឲ្យសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនឹងឯងកាន់តែល្អប្រសើរតែអ្នកវិភាគមួយចំនួនគេគិតថាធ្វើអញ្ចឹងវាមិនមែនជាការជំរុញផ្នែកសេដ្ឋកិច្ចទេវាធ្វើឲ្យប៉ះពាល់ដល់ទំនាក់ទំនងការទូតនិងធ្វើឲ្យសេដ្ឋកិច្ចអន់ថយទៅវិញដោយសារប្រទេសទាំងអស់នោះគេអន់ចិត្តនឹងសហរដ្ឋអាមេរិកដែលតម្លើងពន្ធសូម្បីតែប្រទេសដែលជាសព្វមិត្តចាក់ទឹកមិនលិចទៅវិញនឹងមានដូចកូរ៉េខាងត្បូងតៃវ៉ាន់ជប៉ុនឲ្យជាដើមគឺងាកទៅកាន់ប្រទេសចិននឹងភ្ជាប់ទំនាក់ទំនងជាមួយប្រទេសចិនដោះដូរពាណិជ្ជកម្មជាមួយប្រទេសចិនហើយនឹងបណ្ដាប្រទេសផ្សេងនឹងហើយផ្នែកយោធាជាដើមប្រទេសខ្លះក៏ព្យាយាមពង្រឹងវិស័យយោធាដល់ផ្ទាល់ខ្លួនមកដែរព្រោះការពីសហរដ្ឋអាមេរិកអត់ជួយការពីសហរដ្ឋអាមេរិកបែកខ្នងជាក់ស្ដែងដូចជាក្នុងសង្គ្រាមរបស់អ៊ុយក្រែនជាដើមនឹងហើយច្បាំងគ្រាមមិនទាន់ចប់ផងសហរដ្ឋអាមេរិកទាមទារ
ពុះរ៉ែទៀមទាកាយយករ៉ែកាយយកវត្ថុធាតុដើមដែលមាននៅក្នុងប្រទេសអ៊ុយក្រែនជាដើមដាក់នឹងឡាក់អញ្ចឹងទៅឧទាហរណ៍ជាក់ស្ដែងនឹងហើយទើបធ្វើឲ្យបណ្ដាប្រទេសនៅអឺរ៉ុបមួយចំនួនកំពុងតែព្យាយាមក៏ដូចជាបង្កើនថវិកាយ៉ាងច្រើនដើម្បីពង្រឹងទៅលើវិស័យយោធារបស់ខ្លួនដើម្បីបញ្ជាការឈ្លានពានក៏ដូចជាការពឹងពាក់ទាំងស្រុងទៅលើសហរដ្ឋអាមេរិកនេះគឺជារឿងកើតឡើងនៅក្នុងឆ្នាំ2025ប៉ុណ្ណឹងចុះអរគុណពុកម៉ែបងប្អូនចំពោះការតាមដានបាយបាយ